ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូមួយនេះចង់ចែករំលែកទៅដល់បងប្អូនដែលប្រើប្រាស់ម៉ូតូអូតូទាំងប្រភេទដេស្ងាត់ឬក៏ប្រភេទដេលឺបាទខ្ញុំសូមបងប្អូនឧស្សាហ៍ត្រួតពិនិត្យតំបន់កាតេឲ្យបានញឹកញយដងយ៉ាងហោចបំផុតក៏ពី 2 ខែម្ដងដែរហើយការអញ្ជើញត្រួតពិនិត្យតំបន់កាតេនេះនៅហាងដុកទ័រម៉ូតូគឺមិនគិតលុយទេបាទគឺគិតលុយលុះត្រាតែបងប្អូនបដូរគ្រឿងបន្លាស់ ជាស្ដែងដែលម៉ូតូនេះអញ្ចឹងអាចឆៃសោះបាទឆៃម្ដងគឺថាដូចសំបុកកាធាអញ្ចឹងអញ្ចឹងបងប្អូនត្រូវតែឧស្សាហ៍ត្រួតពិនិត្យដើម្បីជៀសវាងការចំណាយច្រើនព្រោះកាលណាយើងត្រួតពិនិត្យមើលទៅរបស់របរប្រើប្រាស់ទាំងអស់ហ្នឹងក៏កាត់បន្ថយការចំណាយខ្លះដែរយើងដូរតិចតិចកុំឲ្យលុយម្ដងច្រើនពេក